សូមបងប្អូនបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទអរគុណជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការរញ្ញាតម្រូវកាយគ្រប់និងជំរាបសួរទៅដល់អស់លោកលោកស្រីនិងអ្នកកញ្ញាប្រិមិត្តបងប្អូនបងប្អូនទូទៅស្រីជនអរគុណជាទីគ្រប់និងជាទីរាប់អានបាទនៅក្នុងមួយថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនាទីអរាសាប្រចាំថ្ងៃឆ្នាំទី2បាទនៅវេលាថ្ងៃបាទអតីតណាគឺទី3ខែធ្នូឆ្នាំ2023ត្រូវនៅថ្ងៃ600ខែកដិកឆ្នាំថោះបញ្ញស័កពុរស័កក្រាយ2567វិញនៅក្នុងថ្ងៃអតីតនេះដែលជាថ្ងៃបងប្អូនសម្រាប់កិច្ចការងារដល់គ្នាផងដែរនោះសូមជូនពរបងប្អូនទូទាំងសិស្សជនអស់គ្នាទទួលទីមានបានជោគជ័យសំណាងល្អប្រកបកិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អផ្សារគួរទីគប់ចិត្តបងប្រាថ្នាដល់គ្នាហើយនៅក្នុងថ្ងៃនេះអរនេះកាលនៅក្នុងឆ្នាំមមែជុំនឹងឆ្នាំឆ្លូវទៅណាឆ្នាំតែពីនេះមិនសូវត្រូវល្អនៅគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះកិច្ចការងារឲ្យបានខ្ពស់ទៅពីការល្អប្រសើរបំផុតមានបញ្ហាបៀតបៀនឡើយហើយនៅក្នុងថ្ងៃនេះទវាចរវិញនោះគឺត្រូវត្រង់ជើងទេវតាឲ្យឬបថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភូនអ្វីមួយនោះគឺល្អប្រសើរណាស់មានបញ្ហាណាមួយមកបៀតបៀនយីយីណេតេតែងតែទទួលបានអភិបជោគជ័យកកបលោភសាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបានសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងសិស្សនិស្សិតនរគ្នាកុំបន្លំសំណាង999ដើម្បីសូមសេរីសុខសូមសំណាងល្អទាំងអស់គ្នាជាបន្តមកទៅនេះជំនួយចំពោះការមើលក្បួនទិសវិញម្ដងទៅណាក្នុងការជាដំណើរប្រកបមករបររកស៊ីចិញ្ចឹមទីចិត្តទីឆ្ងាយបើទទួលបាននៅជោគជ័យសរៃសុសរៃចៃមង្គលសំណាងល្អសុខសុខភាពដល់គ្នាផ្នែកនោះនៅក្នុងថ្ងៃអាទិត្យនេះសូមបងប្អូនទូទាំងសិស្សនិស្សិតនរគ្នាសូមធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់យកទៅខាងជើងគឺយឺទៅបរងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកនេះមិនគួរចោលយត្រាទៅទិសខាងត្បូងឡើយគឺយឺទៅបរងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគបផ្សារឡើយជាតមកទៅនេះចំណាយជីវកម្មកបួនទំនាយជារឿងក្នុងការអង្គុយក្នុងវិធីរៀបកលការវិធីសែនព្រេននៅលេលបាយស៊ីសងបើទទួលបានអភិបជោគជ័យកកបលោផ្សារផងដែរនោះនៅក្នុងថ្ងៃអាទិត្យនេះសូមបងប្អូនទូទាំងសិស្សនិស្សិតនរគ្នាសូមធ្វើការអង្គុយបាត់ទឹកខាងជើងទើបមានជោគជ័យនិងសំណាងល្អតាមលោកនេះបែរមុខត្រង់ទឹកអគ្នេទើបមានជោគជ័យសំណាងល្អសុខសាន្តភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទៅនេះចំណាយចំពោះការមើលក្បួនកាកបាទយាមកាឡាដែលលោក5បានចងក្រងក្បួនយាមកាឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាដំណើរប្រកបការងាររកស៊ីជីដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុសរីជ័យមង្គលសំណាងល្អសុខសុខភាពដល់គ្នាផងដែរនៅក្នុងថ្ងៃបាទអាទិត្យនេះសូមបងប្អូនទូទាំងសិស្សនិស្សិតនរគ្នាសូមធ្វើការវត្តជាមួយខ្ញុំនៅក្បួនយាមកាឡានឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវកុំឲ្យខាតពេលវេលាយូរសូមបងប្អូនមករីសណបតនាដូចតទៅជាពួកការជាដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមករងាវដល់ម៉ោង 6:30 នាទីព្រឹកគឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យរកការប្រកបកិច្ចការងារអ្វីៗទៅទូបាននៅលទ្ធផលល្អផ្សារគួយទីគប់ចិត្តប៉មប្រាថ្នាដល់គ្នាមានបញ្ហាណាមួយមកបៀតបៀនយាយនៅទេនៅក្នុងថ្ងៃនេះជាពួកការជាដំណើរម៉ោងពេញពលឹកចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 មកគឺជាម៉ោង 04 មានន័យថាជាម៉ោងជោគជ័យរកការប្រកបកិច្ចការងារវៃវៃទទួលបាននៅលទ្ធផលល្អផ្សារគួរទីគប់ចិត្តតគ្នាមានបញ្ហាបៀតបៀនឡើយនៅក្នុងថ្ងៃនេះជាពួកការជាដំណើរម៉ោងបាទថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 មកគឺជាម៉ោង 01 មានន័យថាជាម៉ោងគ្រូការចូលនៅប្រងវាប្រយ៉ាយយក
ិត្តរាជចំពោះកិច្ចការងារបានពោលទៅពីការលបសារមានបញ្ហាមានវិន័យទេតែតែទទួលបានភាពជោគជ័យកកបលបសារទាំងអស់គ្នាជាពួកកិច្ចដំណើរម៉ោងបារសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 បាត់គឺជាម៉ោងបាទ02មិនន័យថាជាម៉ោងជោគជ័យរកការកប់កិច្ចការងារវៃៗទទួលបាននូវលទ្ធផលលបសារគួរទីកប់ចិត្តអរគ្នាមកមានបញ្ហាបិទបិណ្ឌឡើយនៅក្នុងថ្ងៃនេះជាពួកកិច្ចដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងជួគិញគឺជាម៉ោង01មិនន័យថាជាម៉ោងគូការចូលនៅប្រងវាបាយយកចិត្តដាក់ចំពោះកិច្ចការងារបានគួរទៅពីការលបសារមានបញ្ហាបិទបៀនឯមួយមកនិយាយនោះទេតែតែទទួលបានភាពជោគជ័យកកបលបសារគួរទីកក់ក្រៅទាំងអស់គ្នាមានបញ្ហាបិទបិណ្ឌឡើយនៅក្រៅថ្ងៃនេះបាទប្រិមត្តបងប្អូនទៅទេសនាជនអស់គ្នាទៅណាបណ្ដានានស្ដាប់នៅការទូទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះលោកនេះសូមមកបន្តការស្ដាប់នៅនីតិហរសាប្រចាំថ្ងៃឆ្នាំត្រពីបន្តទៀតជាមួយយើងខ្ញុំតតារិស័យរបស់អលនេះនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនមកបន្តការបាទស្ដាប់តានានជាមួយយើងខ្ញុំដល់គ្នាឥឡូវកុំខាតពេលយូរយើងសូមបងប្អូនមកងាកស្ដាប់នៅហរសាស្ត្រឆ្នាំត្រពីជាមួយ Channel YouTube MCU តគ្នាដូចតទៅបន្តមកទៅនេះចំណងបងប្អូនទៅទស្សនាជនគ្នាដែលកើតនៅក្នុងឆ្នាំជូតជោគជតរិស័យរបស់បងប្អូនបានក្នុងម៉ាត់ថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងម៉ាត់ថ្ងៃនេះដូចរិស័យបានកំឡុងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែតែទទួលបានភាពជោគជ័យកកបលបសារមួយចំនួនត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀននិយាយជានោះទេតែតែទទួលបានភាពជោគជ័យកកបលបសាររីការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែបាសក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀននិយាយជានោះទេតែតែទទួលបានភាពជោគជ័យកកបលបសារគួរទីកក់ក្រៅទាំងអស់គ្នាសូមខមមិនលេខណាម999ដើម្បីសូមបាសក្តីសុខសូមស្នាលសុខស្វារភាពក្នុងក្រុមគ្រូសាស្ត្រទាំងអស់គ្នាបន្តមកទីនេះចំណងពងឯបងទៅទស្សនាចំណងគ្នាទីកើតនៅក្រុងមកចាំឆ្លូវរស្មីរបស់ពងឯបងមកនៅក្រុងមកថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្រុងមកថ្ងៃនេះដូចរស្មីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពបារដេរដប់មួយចំនួនកាលាមកតែទៀមទីឲ្យលោកអ្នកត្រូវខិតខំប្រឹងប្រែងយកចិត្តដាក់ចំពោះកិច្ចការងារបានខ្ពស់ទើបជាការលបសារបំផុតមានបញ្ហាក៏ដូចជាឧបសគ្ណាមួយមកបៀតបៀនយាយនោះទេតែតែទទួលបានអភិបជោគជ័យកកបលបសារសូមបងប្អូនធ្វើដំណើរទៅណាមកណាជួបតែស្ដីសុខតាំងពេលទៅនឹងត្រឡប់មកវិញសូមខមមិនលេខស្នាម999ដើម្បីសូមបានស្ដីសុខសូមស្នាមទាំងអស់គ្នាបន្តមកទីនេះជួបបងប្អូនទៅទស្សនាជនគ្នាទីកើតនៅក្នុងមួយឆ្នាំខាលដូចរស្មីរបស់បងប្អូនមកនៅក្នុងមាត់ថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងមាត់ថ្ងៃនេះដូចរស្មីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទទួលបានភាពបារដេរដប់មួយចំនួនកាលាមតែទៀមទាតម្រូវឲ្យលោកអ្នកត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅពីការលបសារបំផុតមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបលបសាររីឯការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែបាទស្ក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមានមានឡើយសូមប្រិមត្តបងប្អូនទៅទស្សនាជំនួសគ្នា complete comment លេខស្នាម999ដើម្បីសូមស្ក្តីសុខសូមស្នាមល្អសុខសន្តិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារໄວៗដំណើរការបានជោគជ័យល្អប្រសើរបន្តមកទីនេះជំនាន់ឡាឡូនេរីកានៅក្រុមអាចាំថោរស្មីរបស់បងប្អូនមកនៅក្នុងមាត់ថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងមាត់ថ្ងៃនេះដូចរស្មីបានធ្លាក់ស្រុតចុះ
ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពបែបរដេ10មួយចំនួនកាលាមកតែទីមទីរំរោឲ្យអលអ្នកត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅជាការល្អប្រសើរបំផុតមានបញ្ហាណាមួយមកបៀតបៀនយាយីនៅទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរសូមប្រមាណបងខមមិនលេខស្នាម555ដើម្បីសូមបាទសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជីវតមកទីនេះជំនោមបងប្អូនទៅទស្សនាជំនោមគ្នាទៅកើតនៅក្នុងមួយឆ្នាំរងព្រះសីរបស់បងប្អូនបានក្នុងមួយថ្ងៃនេះឃើញថាបាទស្រុតចុះបានក្នុងមួយថ្ងៃនេះដូចរសីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយជួបនៅភាពបារដេរົບមួយចំនួនកាលឡើងមកតែទីមទីរំរោឲ្យអលនេះត្រូវខិតខំប្រឹងប្រែងព្យាយាមយកចិត្តដាក់ចំពោះកិច្ចការងារឲ្យបានខ្ពស់ទៅជាការលោបផ្សារបំផុតមិនមានបញ្ហាមានវិន័យសូមបងប្អូនធ្វើកិច្ចការងារអ្វីមួយត្រូវខិតខំប្រឹងប្រែងបន្តឲ្យបានខ្ពស់ទៅជាការលោបផ្សារបំផុតមានបញ្ហាវិន័យតែងតែទទួលបានភាពជោគជ័យកកបលោបផ្សារមួយចំនួនត្រឡប់វិញសូមបងប្អូនត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅជាការលោបផ្សារបំផុតមិនមានឧបសគ្គមានឡើយហើយសូមខមមិនលេខស្នាម888ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសន្តិភាពក្នុងក្រុមគ្រួសារធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខល្អប្រសើរសូមទទួលបាននូវលទ្ធផលល្អប្រសើរគួរទីគាប់ចិត្តអស់គ្នានៅក្នុងថ្ងៃនេះបាទតាមមកទីនេះជំនួសបងប្អូនទៅទស្សនាជំនួសគ្នាទៅកើតនៅក្នុងមួយឆ្នាំមួយសាញ់ទរស័យបងប្អូនមកក្នុងមួយថ្ងៃនេះឃើញថាបាត់ស្រុតចុះនៅក្នុងមួយថ្ងៃនេះដូចរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយជួបនភាពបាត់រដេ10មួយចំនួនកាលាមកតែទីមទីរំរោឲ្យលោកអ្នកត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅជាការល្អប្រសើរមានបញ្ហាមានមីនទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរសូមខមមិនលេខសំណាង168ដើម្បីសូមបាសេរីសុខសូមសំណាងល្អសុខសុភភាពក្នុងក្រុមគ្រួសារប្រកបកិច្ចការងារវ័យដំណើរការបានជោគជ័យល្អប្រសើរសូមទទួលបាននៅលទ្ធផលល្អប្រសើរគួរទីគាប់ចិត្តទាំងអស់គ្នាបាទជាបន្តមកទីនេះជំនួសបងប្អូនទស្សនិកជនគ្នាទៅកើនៅក្នុងឆ្នាំមីរសៃរបស់បងប្អូនមកនៅក្នុងមួយថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងមួយថ្ងៃនេះដូចរសៃបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយជួបនភាពបារ៉ាដេ11ចំនួនកាលាមកតែទីមទីរំរោឲ្យអរអ្នកត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅជាការលោបផ្សារសូមបងប្អូនធ្វើដំណើរទៅណាមកណាជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញត្រូវយកចិត្តដាក់ចំពោះកិច្ចការងារបានគូទៅជាការលោបផ្សារមិនមានបញ្ហាបៀតបៀនឡើយសូមខមមិនលេខស្នាម999ដើម្បីសូមសេរីសុខសូមសំណាងល្អទាំងអស់គ្នាជីវតមកទីនេះជំនួសបងប្អូនទៅទស្សនាជំនួសគ្នាទៅកើតនៅក្នុងមួយឆ្នាំមកម៉ែប្រសិទ្ធរបស់បងប្អូនមកនៅក្នុងមួយថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបាននៅក្នុងមួយថ្ងៃនេះឌួងរសីបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយជួបនភាពបាទឡើងខ្ពស់ឡើងល្អប្រសើរមួយចំនួនកាលាមកមានបញ្ហាអាក្រក់ណាមួយមកបៀតបៀនយាយីនៅទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបាទសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងសំណាក់ជំនោះគ្នាខមមិនលេខស្នាម999ដើម្បីសូមបាទសេរីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាតមកទីនេះជំនាល់អលនេនកានៅក្នុងមួយឆ្នាំវោករសៃរបស់បងប្អូនបងប្អូននៅក្នុងមួយថ្ងៃនេះឃើញថាបាទលោជាមួយជុំនៅក្នុងមួយថ្ងៃនេះដូចរសៃបានលោជាមួយជុំដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោប
ភាសាមួយចំនួនប៉ុន្តែទាមទារតម្រូវឲ្យអលអ្នកយកចិត្តដាក់ចំពោះកិច្ចការងារបានខ្ពស់ទៅជាការលោកសាមានបញ្ហាណាមួយមកបៀតបៀនជាជំនឿទេតែតែទទួលបានភាពជោគជ័យកកបលោកសាគួយទីកក់ក្រៅសូមខមមិនលេខស្នាម999ដើម្បីសូមស្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណងអលនេតកានៅក្នុងវិជ្ជាប្រការទរស័យរបស់ពងឯងពូមកក្នុងមួយថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងមួយថ្ងៃនេះឌូរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយជួបនភាបាទរ៉េ11ចំនួនកាលាតែទីមទីរំរោឲ្យអលនេត្រូវខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅពីការលោបសាមួយបញ្ហាបៀតពីណឡៃសូមពងឯងពូទទួលសនិទ្ធជនគ្នាខមមិនលេខស្នាម900កៅសប្រមួនដើម្បីសូមមកស្រីសុខសូមសំណាងល្អសុខសប្បាយក្នុងក្រុមគ្រួសារប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរមានបញ្ហាវិបិនទេនៅក្នុងថ្ងៃនេះបតមកទីនេះជំនាល់អលនេតកានៅក្រុមអាចំចដរសៃរបស់ពងឯងពូមកក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបានក្នុងថ្ងៃនេះដូចរសៃបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទទួលបានភាពជោគជ័យកកបលោភសារទៅណាមួយចំនួនត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀនជាជំនឿទេតែតែទទួលបានភាពជោគជ័យកកបលោភសាររីឯការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាបៀតមានឡាយសូមមកអីបងទូទាត់សនុចនរគ្នាខមមិនលេខស្នាម999ដើម្បីសូមបាទសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរបតមោទិនីជំនាន់ពងឯងពូនទិនីជំនាន់គ្នាដឹកការនៅក្រមអាចាំកុលប្រសើរបស់ពងឯងពូនមកនៅក្រមអាថ្ងៃនេះឃើញថាឡើងពោះត្រែតបាននៅក្រមអាថ្ងៃនេះឌូរស័យបានកម្លាំងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែតែទទួលបានភាពជោគជ័យកកបលោផ្សាយទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីណទេតែតែទទួលបានភាពជោគជ័យកកបលោបសារឬយេការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាបៀតបិណឡៃសូមបងប្អូនទូទាំងស្នុជិនអស់គ្នាខិតខំប្រឹងប្រែងបន្តកិច្ចការងារតទៅមុខទៀតទៅជាការលោបសារសូមខមមិនលេខស្នាម999ដើម្បីសូមបានសេរីសុខសូមស្នាលសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរហើយបន្តប៉ុណ្ណោះបើមានសត្រូវមកពីមុខបាទក៏សូមឲ្យរំលងមកពីក្រោយខ្នងសូមមកវិនិច្ឆ័យបើមានបានអ្នកណាប៉ក្រុមលើរូបនេះនឹងធ្លាក់ទៅលើរូបគេការប៉មវัฒនាទុយធំតែតែបានសម្រេចតែក្តីបំណងប៉មវัฒនាយិនយូទៅអស់គ្នានៅក្រោយថ្ងៃនេះបាទប្រិមត្តបងប្អូនទៅទស្សនាជនអស់គ្នាទីនេះបានណានស្ដាប់នៅការទូទានអំពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងមកថ្ងៃនេះឥឡូវនេះសូមមកបន្តការស្ដាប់នៅនីតិអរសាប្រចាំថ្ងៃឆ្នាំត្រូវពីបន្តទៀតជាមួយយើងខ្ញុំតតៃរិស័យរបស់លោកអ្នកមានការប្រែប្រួលទៅជាណានោះសូមបងប្អូនបន្តការស្ដាប់តានានជាមួយយើងខ្ញុំបងគ្នាឥឡូវយើងសូមបញ្ចប់សូមបងប្អូនតោះគ្នាជួបតែសេរីសុខសំណាងល្អប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរមានបញ្ហាបៀតបៀនទេទេណាសូមកុំភ្លេចខមមិនលេខសំណាងសេវាជួយអ្នកគ្នាខមមិនសាធុសាធុដើម្បីសូមសេរីសុខសូមសំណាងល្អយើងសូមអរគុណសូមគោរពលា